ឥឡូវយើងមកទស្សនាគូធំវាយចូលថ្នាក់ឆ្វេងលើកឲ្យស្មាត់ក្តីវាយអត់ស៊ីគេទេលើកឲ្យម្ដងទៀតមើលលើកក្តីសែត្រង់អុកឲ្យដូចផេះបន្ថែមគ្រាប់នេះធ្ងន់មែនតើលើកសេវាចេញពីពោធិ៍សាត់ចូលថ្នាក់ខាងកំពង់ឆ្នាំងលើកឲ្យដមីវាយស៊ីបាត់ហើយអូបាំងប៉ុណ្្នឹងឯងអត់មានទៅមកគ្រាប់ដែរល្អមែនតើស្មាត់នេះលើកសេវាចេញពីកំពង់ឆ្នាំងចូលថ្នាក់ឆ្វេង រិនលើកឲ្យដីទូលបាំងអត់ដែរចូលថ្នាក់ខាងនោះលើកមកវិញស៊ីបាត់ហើយអត់តាខាងនោះវាយចោះចោះតែស៊ីបាត់ហើយឥឡូវចូលកញ្ញាំឆ្វេងឆ្វេងលើកឲ្យក្តីអូលិច1ម៉ែត្រដល់ក្របនេះក៏ជាធ្ងន់ដែរឡើយសេវាចេញពីពោធិ៍សាត់ពោធិ៍សាត់ចូលកញ្ញាំអូស៊ីបាត់ហើយអត់នៅទេមួយក្របនេះហាហាស្មើនង ដល់សេវាចេញពីប្រាសាទទៀតបតក់មុខអត់ស៊ីទេលើកឲ្យឆ្វេងផ្ទះកែចូលទៅចូលរិនលើកឲ្យឆ្វេងឆ្វេងជាបាំងអូកណ្ដប់បាំងធំហ្នឹងលើកសេវាចេញពីប្រាសាទទៀតចូលថ្នាក់ឆ្វេងលីនលីនរិនចោះអត់ដល់ទេស៊ីបាត់ហើយតើមកសេវាចេញពីកំពង់ឆ្នាំងចូលថ្នាក់ឆ្វេងលើកឲ្យក្តីក្តីបោះអូអត់ស៊ីអត់ស៊ីលើកឲ្យដមី អូចេញក្រៅបាត់ហើយអត់ប៉ះដៃទេអូវាយលើឡើយសេវាចេញពោធិ៍សាត់ដងតាក់នងបានឥឡូវបានសេវាទៅកំពង់ឆ្នាំងចូលថ្នាក់ឆ្វេងលើកឲ្យឆ្វេងចោះស៊ីបាត់ហើយអូលើកដល់ហើយស្មារតីលើកអីចឹងលៀតទៀតណាសេវាចេញពីពោធិ៍សាត់ទៀតពោធិ៍សាត់នងស៊ីបាត់ហើយចូលកញ្ញាំចាប់ដល់បានទេឥឡូវបន្ទុកឡើង12ទាន់នឹង8ឡើយសេវាចេញពីពោធិ៍សាត់ទៀតទៅហើយតាក់នងបាត់ហើយចោលបាត់ បានសេវាទៅខាងពងឆ្នាំងចូលថ្នាក់ឆ្វេងរានលើកឲ្យក្តីដីបោះស៊ីបាតតិចតិចមកអត់មានอะไรចូលមកក្រុមនេះឥឡូវយើងដល់សេវាមកខាងពោធិ៍សាត់វិញពោធិ៍សាត់ទៅហើយចូលថ្នាក់អត់យកបានទេឥឡូវបន្ទុកខាងពោធិ៍សាត់13ហើយ13ទល់នឹង9គឺថាសេវាល្អមែនតើមកក្រុមនេះខាងពោធិ៍សាត់យើងធំធំឥឡូវសេវាចេញជាបន្តទៀតចេញក្រៅបាត់ហើយ ស្វាចង្ការកំពង់ឆ្នាំងចូលថ្នាក់ឆ្វេងរ៉ាន់លើកឲ្យក្តីដីអូបាច់បាំងលិច1ម៉ែត្រដែរបាច់បាំងលោកបានស្វាទៅខាងពោធិ៍សាត់ចូលថ្នាក់ខាងកំពង់ឆ្នាំងលើកឲ្យស្ដាំតាមស៊ីបាទមុំកៅមុំកៅសូវឡើយសេវាចេញពីខាងកំពង់ឆ្នាំងចូលថ្នាក់ស្ដាំលើកឲ្យក្តីដីបែកបាំងបែកបាំងលើកឲ្យស្ដាំ អូយវាយអត់ឆ្លងទេយកបន្ទូឲ្យបានទេខាងខេត្តកំពង់ឆ្នាំងតាក់នងបាត់ហើយឡើយសេវា8ទៅនឹង12ដដាលសេវាជាវីពោធិ៍សាត់លើកឲ្យស្ដាំអូយជួយឲ្យបានទេល្អមែនទែនគ្រប់ឡើយសេវាបានចេញពីកំពង់ឆ្នាំងមកហើយអូហាហាស៊ីស្មាត់ស្វេកបាត់ហើយឥឡូវកំពង់ឆ្នាំង9ពោធិ៍សាត់12ចូលកញ្ញាំក្តី ដីសេត្រង់ចូលថ្នាក់ចូលថ្នាក់លើកឲ្យស្មាត់ស្ដាំអូលីនជាប់ប៉ះសេះបាត់ហើយតលៀននឹងស្វ័យហើយបាំងនេះធំឥឡូវស្វាងចេញពីបសិតអូស៊ីបាត់ហើយមកកៅផុតដៃបាត់ហើយស៊ីឥឡូវបន្ទុកបាន14ស្វាឥឡូវស្វាចេញពីពោធិ៍សាត់ចេញក្រៅបាត់ហើយចប់បាត់ហើយ14អសិភ័ណ្ឌ ឥឡូវយើងបានសេវាចេញពីកំពង់ឆ្នាំងវិញចេញពីសេវាកំពង់ឆ្នាំងចូលថ្នាក់ឆ្វេងលើកឲ្យក្តីដីទួលបាំងចេញក្រៅឥឡូវដូបឥឡូវសេវាចេញពីពោធិ៍សាត់វិញចូលថ្នាក់ស្ដាំលើកឲ្យស្ដាំត្រាវាខ្លីស៊ីបាត់ហើយដូរសេវាចេញពីកំពង់ឆ្នាំងវិញចូលថ្នាក់ឆ្វេងលើកឲ្យក្តីដីចោះចោះលិច1ម៉ែត្រចោះចោះឥឡូវអាកាសសិចជាលើកទី10សម្រាប់ខេត្តពោធិ៍សាត់ចេញពីសេវាខេត្តពោធិ៍សាត់ចូលកញ្ញាំខេត្តកំពង់ឆ្នាំងលើកឲ្យស្ដាំជាប់បាំងណែក្តល់គេថាមកគ្រាប់ណែនដូចកតំអញ្ចឹងត្រូវឲ្យចេញអត់រួចទេថាបាំងនេះធំណែនថាមើលមៀតក៏ដឹងដែរ